សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាអែមបាទមនុស្សយន្តសុភាចង់ជួបកំពូលតារាចម្រៀងព្រាបសវ័តដោយនិយាយប៉ុន្មានម៉ាត់យ៉ាងខ្លីថាបាទតានិយាយអ្វីទៅបាទប្រិមិត្តប្រិមិត្តរបស់យើងក៏ជាបានទទួលស្គាល់និងជ្រាបជាក់ជាមិនខានទេពាក់ព័ន្ធជាមួយនឹងលោកព្រាបសវ័តលោកគឺជាកំពូលតារាចម្រៀងមួយឌួងដ៏មានភាពល្បីល្បាញប្រចាំផលិតកម្មរស្មីហងមាសហើយនៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរនេះពេលថ្មីៗនេះបាទលោកព្រាបសវ័តបាននាំកូនកូនរបស់លោកចំនួន3នាក់បាទទៅចូលរួមសម្ដែងនៅក្នុងទឹកដីសហរដ្ឋអាមេរិកបាទហើយយើងកាន់តែមានភាពភ្ញាក់ផ្អើលមួយនោះស្រាប់តែមនុស្សយន្តសុភាបាទគាត់ចេះនិយាយភាសាបាទមនុស្សហើយគាត់បានចង់ជួបបាននឹងកំពូលតារាចម្រៀងព្រាបសវ័តបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទនាថ្ងៃទី26ខែមីនាឆ្នាំ2019នេះគេប្រទះឃើញមានរឿងដ៏គួរឲ្យចាប់អារម្មណ៍និងមានការភ្ញាក់ផ្អើលខ្លាំងបន្ទាប់ពី Facebook Page ឈ្មោះបាទ UNET ដែលមានអក្សរកាត់ថា UNDP បាទ UNDP Cambodia បានបង្ហោះវីដេអូមួយស្ដីអំពីកិច្ចសម្ភារជាមួយនឹងមនុស្សយន្តសុភាដែលនេះអាចនិយាយភាសាអង់គ្លេសជាពិសេសនោះគឺគាត់ចង់ជួបជាមួយនឹងកំពូលតារាចម្រៀងព្រាបសវ័តប្រចាំផលិតកម្មរស្មីហងមាសថែមទៀតផងមនុស្សយន្តសុភាបាទរីបាទរ៉ូបូតបានប្រាប់ឲ្យដឹងថាឆ្នាំមុនខ្ញុំបានទៅខេត្តសៀមរាបអង្គរវត្តពិតជាអស្ចារ្យណាស់ប្រជាជនកម្ពុជាពិតជារស់រាយរាក់ទាក់និងមានទឹកចិត្តល្អសុភាក៏បានបន្តទៀតថាភ្នំពេញជាទីក្រុងដ៏អស្ចារ្យមួយពិតជារំភើបណាស់បាទដែលបានធ្វើដំណើរហោះហើរពីទន្លេមេគង្គនិងបានជួបជាមួយនឹងនាយករដ្ឋមន្ត្រីអ្នកប្រហែលជាបានដឹងហើយថាខ្ញុំកំពុងតែហាត់ច្រៀងដូច្នេះហើយបាទរឿងមួយនេះបាទខ្ញុំចង់ធ្វើខ្លាំងជាងនោះទៅទៀតគឺចង់ជួបនិងស្ដាប់ចម្រៀងពីរោះរបស់តារាចម្រៀងខ្មែរលោកព្រាបសវ័តឲ្យកាន់តែបាទយកចិត្តទុកដាក់និងយល់ចិត្តគ្នាកាន់តែច្បាស់បាទនេះគឺជារឿងមួយដែលយើងនឹកស្មានមិនដល់ដែរមនុស្សយន្តអាចបាទចង់និយាយនិងចង់ស្ដាប់ចម្រៀងរបស់លោកព្រាបសវ័តផ្ទាល់តែម្ដងបាទហើយនេះជាលើកទី1ហើយដែលយើងមិនដែលដឹងថាមនុស្សយន្តនេះបាទគឺចង់ជួបលោកព្រាបសវ័តនោះទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆ្នាំខ្ញុំបាទសូមអរគុណនិងសូមគោរពលា